បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនប្រកុំលពូដែលជាប្រិមិត្តអ្នកតាមដានបាទទាំងចាស់ទាំងថ្មីតែម្ដងបងប្អូនណាបាទបាទខ្ញុំបាទសុកហេងមកវិលត្រឡប់មកជួបពុកម៉ែបងប្អូនអ៊ំពូមីងបាទសាជាថ្មីម្ដងទៀតដែរបងប្អូនណាបាទហើយក៏ខ្ញុំបាទបាននាំយកឡាន Toyota Camry បាទស៊េរីឆ្នាំផលិតឆ្នាំ98បាទប្រភេទឡានពណ៌ទឹកមាសបាទបងប្អូនណាបាទឡានលេងហើយស្អាតបងប្អូនបាទឡាននៅសំណុំបាទឡានម្ចាស់ដើមផ្ទាល់តែម្ដងបាទឡាននេះជាមួយនឹងភិនភាបាទទឹកថ្នាំនៅសំណុំសិនចូល 70% បាទហើយជាមួយនឹងប្រវត្តិឡានមិនមានបុកប៉ះទេបាទហើយចង្គៀងនេះគឺនៅសំណុំសិនបងប្អូនណាបាទជាមួយនឹងចង្គៀងគឺនៅសំណុំសិនបាទអត់មានស្លេកស្លោបាទឬក៏មានប្រេះមានបែកអីទេបាទនៅសំណុំសិនតែម្ដងបាទជាមួយនឹងចង្គៀងបាទអពិលឯហ្នឹងគឺនៅសំណុំទាំងអស់បងប្អូនណាបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលឃើញតាមរយៈការបង្ហាញនេះបងប្អូនបាទពេញចិត្តអាចមើលផ្ទាល់ដល់កន្លែងដល់ទីតាំងផ្ទាល់បាទជាមួយនឹងប៉ាណាគឺប្រភេទប៉ាណាស៊ីនបាទហើយប្រភេទផ្លាក់លេខគឺជាន់ QR code ថ្មីណាបាទជាមួយនឹងប្រភេទផ្លាក់លេខគឺលេងប្រភេទផ្លាក់លេខវែងហើយបាទភ្នំពេញបាទ 2A89 9 29បាទប្រភេទផ្លាក់លេខជាន់ QR code ថ្មីហើយជាមួយនឹងផ្នែកចង្គៀងខាងស្ដាំហ្នឹងក៏នៅម៉ាស៊ីនដូចគ្នាបាទប្រភេទចង្គៀងសេនហើយឡាននេះឡើងស៊េរីឆ្នាំផលិតបាទឆ្នាំ2001បាទរីរ៉ាល់ជាស្រេចតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលស្វែងរកបាទប្រភេទឡានកាមរីឆ្លាមបាទឆ្នាំ98បាទចង់បានឡានពតទឹកមាសឥឡូវនឹងមាននៅក្នុងឃ្លាំងហើយបាទមាននៅក្នុងស្តុកស្រាប់តែម្ដងបាទជាមួយនឹងប្រភេទម៉ាស៊ីនវិញស្ងាត់បាទជាន់ស្ទូបាទហើយជើងក្រុមហាប់ណែនល្អបាទយ៉ាន់លេងហើយសបកនៅខ្ទង់ 70% បាទជាមួយនឹងសបកបងប្អូនបាទហើយជាមួយនឹងផ្នែកកញ្ចក់អីគឺនៅស្អាតបាទជាមួយនឹងត្រឡោកកញ្ចក់បាទគឺធ្វើការបំពាក់ជាមួយនឹងត្រឡោកកញ្ចក់បាទប្រភេទក្រូមេបាទប្រភេទត្រឡោកនេះគឺខាងឃ្លាំងច្បាស់គឺធ្វើការបំពាក់ថ្មីទេបាទជាមួយនឹងក្រូមេបងប្អូនណាជាមួយនឹងក្រូមេហើយភ្ជាប់ជាមួយនឹងភ្លើងលេងហើយមកស្អាតបាទពាក់ព័ន្ធជាមួយនឹងស៊ុមកញ្ចក់នៅសេនទាំងអស់ណាអត់ទាន់មានហើបកាយឬក៏ជ្រាបទឹកជ្រាបអីទេបាទជាមួយនឹងស៊ុមកញ្ចក់នៅសេនទាំងអស់បាទហើយពាក់ព័ន្ធជាមួយនឹងមញ្ញាតពុននាំចូលបាទនៅសេនហើយជាមួយនឹងឈៀកបាទ2023ហើយជាមួយនឹងពុនផ្លូវបាទ2022បាទរីរ៉ាជាស្រេចតែម្ដងបាទហើយជាមួយនឹងការបំពាក់លេងជាមួយនឹងក្រូមេអ៊ីណុកបាទក៏រីរ៉ាជាស្រេចហើយជាមួយនឹងប្រភេទដៃទ្វារគឺយើងបំពាក់ជាមួយនឹងក្រូមេបាទក៏រីរ៉ាជាស្រេចតែម្ដងបាទសម្រាប់ឡានមួយគ្រឿងនេះបងប្អូនណាបាទជាមួយនឹងការរៀបចំប៉ូលីឲ្យមកស្អាតបាទទឹកថ្នាំមកខ្ចីបងប្អូនបាទបើសិនជាពុកម៉ែបងប្អូនអ៊ំពូមីងបាទទិញហើយគឺអត់មានចាំបាច់ត្រូវចំណាយពេលទៅរៀបចំទៅតុបតែងទេបាទព្រោះខាងឃ្លាំងខ្ញុំម៉ាត់នឹងគឺធ្វើការលេងរៀបចំតុបតែងឲ្យស្អាតបាទ Marketplace បាទមួយជុំបាទទាំងក្នុងទាំងក្រៅបាទមុននឹងសម្រាប់ចិត្តដាក់លក់គឺធ្វើការឆែកបាទទាំងប្រព័ន្ធភ្លើងបាទប្រព័ន្ធប្រាំងបាទជើងក្រមនឹងគឺធ្វើការឆែករៀបចំមកស្អាតអស់តែម្ដងបាទបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលជាអតិថិជនបាទទិញហើយគឺយកទៅប្រើប្រាស់បានតែម្ដងបាទហើយឡាននេះដែរគឺខ្ញុំសូមជម្រាបជូនពុកម៉ែបងប្អូនថាបាទពុកម៉ែបងប្អូនអាចបង់រំលោះបានបាទសម្រាប់ពុកម៉ែបងប្អូនទូទាំង25ខេត្តក្រុងតែម្ដងបាទអាចមកមើលមកសាកបានឬក៏ពុកម៉ែបងប្អូនទិញជាលុយសុទ្ធក៏បានបង់រំលោះក៏បានបាទឬក៏ពុកម៉ែបងប្អូនដូរឡើងសេរីក៏បានដែរបងប្អូនណាបាទជាមួយនឹងទីតាំងខ្ញុំបាទនេះគឺមានឡានច្រើនគ្រឿងផ្សេងផ្សេងទៀតបាទសម្រាប់ពុកម៉ែបងប្អូនដែលមានចម្ងល់អាចខលសាកសួរមកតាមលេខទូរស័ព្ទខ្ញុំបាទក៏នៅខាងក្រោមនៃចំណងជើងហើយបានភ្ជាប់ជាមួយនឹង Telegram នឹងគឺរីករាយស្រេចណាពុកម៉ែបងប្អូនអាចឆាតតាម Telegram ក៏បាន
ដែរបាទបាទឥឡូវនេះខ្ញុំមកបង្ហាញជាមួយនឹងផ្នែកខាងក្រោយវិញម្ដងបាទជាមួយនឹង Toyota Camry ណាបាទតើពុកម៉ែបងប្អូនបានឃើញទេបាទជាមួយនឹង Toyota Camry បាទផ្នែកខាងក្រោយគឺឡើងស្តុបធំហើយបាទហើយជាមួយនឹងប្រភេទផ្លាកលេខបាទកូដថ្មីបាទប្រភេទផ្លាកលេខហ្នឹងគឺភ្ជាប់ QR កូដថ្មីហើយស្អាតហើយបាទបាទជាមួយនឹងផ្លាកលេខគឺភ្ជាប់ QR កូដថ្មីហើយជាមួយនឹងប្រភេទផ្លាកលេខដែលមានផ្លាកលេខភ្នំពេញ 2A8929 បាទហើយជាប់មកជាមួយនឹងអក្សរបាទ Toyota បាទហើយជាមួយនឹង logo ហើយនឹង body បាទ Camry នឹងលេងឲ្យមកស្អាតតែជាមួយនឹងអក្សរ Camry LE តែម្ដងបាទជាមួយនឹងឡានដែលធ្វើការលេងតុបតែងឲ្យស្អាតជាមួយនឹងគ្រឿងមានគ្រប់បាទអត់មានខ្វះអត់មានបាត់ចំណុចណាទេបាទហើយយើងមកមើលជាមួយនឹងផ្នែកស៊ុមកញ្ចក់បងប្អូនបាទក្រែងខាងស៊ុមកញ្ចក់មានការដាច់ឬក៏ហើបកាយបាទខ្លាច់លោកញ្ចក់ដូបាទកញ្ចក់នេះគឺมันមានដូទេបាទនេះជាមួយនឹងកញ្ចក់មក logo Toyota នៅស៊ុមសំណុំស៊ីនបាទហើយជាមួយនឹងស៊ុមកញ្ចក់ហ្នឹងក៏នៅស្អាតណាអត់ទាន់ហើបកាយបាទប្រេះធ្នេកាយភ្នែកអីទេបាទនៅសំណុំស៊ីនបាទហើយជាមួយនឹងការលេងមួយឌីអីណុកហើយបាទជាមួយនឹងអ៊ីណុកហើយជាមួយនឹងស្ទះសាំងបាទបានលេងហើយមកស្អាតតែម្ដងបាទហើយជាមួយនឹងទឹកថ្នាំដូចពុកម៉ែបងប្អូនអំពុមីងបានឃើញហើយបាទអត់មានឆ្កូតអត់មានស្នាមអត់មានស្លេកស្លក់អីចំណុចណាទេបងប្អូនណាបាទឡាននេះរៀបចំតុបតែងឲ្យស្អាតពូលីឲ្យស្អាតបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលជាប្រិមិត្តអ្នកទិញហើយគឺយកទៅប្រើបាទសុបិនតតទឹកណាបាទតទឹកលេងឲ្យមកស្អាតអស់ហើយបាទបាទតទឹកទាំងសងខាងបាទផ្នែកខាងនេះ2បាទនេះមួយណាបាទលោកកូតកាមេរីបាទលេងហើយបាទជាមួយនឹងតតឹកបាទត្រឡប់កញ្ចក់លេងហើយទាំងសងខាងណាបាទលេងហើយទាំងសងខាងហើយជាមួយនឹងផ្នែកស៊ុមកញ្ចក់បាទលេងហើយស្អាតបាទអឺមែនលេងហ្នឹងគឺប្រភេទស៊ុមកញ្ចក់នៅសំណុំស៊ីនបាទអត់ទាន់មានខូចបាទមានហើបកាយមានទីចូលទឹកចូលអីទេបាទនៅសំណុំទាំងអស់បាទបាទអញ្ចឹងពុកម៉ែបងប្អូននេះគឺខ្ញុំធ្វើការបង្ហាញបាទជាមួយនឹងខាងក្រៅហ្នឹងគឺរួចរាល់មកជុំបាទរួចរាល់ជាស្រេចបាទប្រភេទឡានសំណុំបាទគ្រឿងឯនៅស៊ីនទាំងអស់បាទទាំងចង្កៀងទាំងបើកាងទាំងការលេងតុបតែងក្រូមេអ៊ីណុកបាទឬជាមួយនឹងការលេងយ៉ាន់ហើយក៏រួចរាល់ជាស្រេចបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនអ៊ំលពូឥឡូវនឹងគឺខ្ញុំមកបង្ហាញដល់ផ្នែកខាងប្លុកម៉ាស៊ីនវិញម្ដងណាបាទជាមួយនឹងគ្រឿងក្នុងនៃប្លុកម៉ាស៊ីនបាទប្រព័ន្ធភ្លើងគ្រឿងជាន់នៅដំណើរការបែបម៉ាស៊ីនគឺធ្វើការលាងសម្អាតហើយបាទមិនឲ្យមានដីមានក្អែលឯតောင်းទេបាទលាងហើយសម្អាតមកស្អាតបាទជាមួយនឹងប្រព័ន្ធប្រាំង ABS បងប្អូនណាបាទនេះគឺជាប្រភេទប្រព័ន្ធប្រាំង ABS ដែលខ្ញុំទិញមកគឺមានស្រាប់បាទមិនមែនប្រព័ន្ធ ABS ដំឡើងទេបាទគឺនៅស៊ីនហើយជាមួយនឹងផ្នែកធ្នឹមជើងបូមបាទនេះស្ថិតក្នុងជើងបូមបាទនៅសំណុំស៊ីនទាំងអស់អត់តមានប៉ះពាល់ខូចខាតទេបាទប្រព័ន្ធភ្លើងគ្រឿងជាន់បាទគឺនៅស្អាតបាទហើយជាមួយនឹងម៉ាស៊ីនអត់មានសើមអត់មានជាពេងទេបាទម៉ាស៊ីនអត់មានសើមអត់មានជាពេងហើយជាមួយនឹងលេខធ្នឹមនៅទាំងអស់បងប្អូនណាបាទនេះគឺជាមួយនឹងលេខធ្នឹមបាទនៅសំណុំស៊ីនបាទហើយយើងមើលតម៉ាស៊ីនអត់មានសើមអត់មានជាពេងទេបាទបងប្អូនបាទហើយជាមួយនឹងម៉ាស៊ីននេះគឺមុននឹងខ្ញុំបាទសម្រាប់ក្នុងការដាក់លក់គឺធ្វើការសាកតែបាទរីរ៉ាជាស្រេចបាទទាំងប្រព័ន្ធភ្លើងបាទដូចជាអគុយបាទឬក៏ដូចជាហ្គែរអូតូហ្នឹងបាទសបុកអែហ្នឹងគឺធ្វើការដូរសបុកអែដូចឲ្យមកកាផ្លេអស់តែម្ដងបាទហើយប្រព័ន្ធភ្លើងគ្រឿងជ័របាទពាក់ព័ន្ធជាមួយនឹងខ្សែបូស៊ីឬក៏ជាមួយនឹងខ្សៀបូស៊ីហ្នឹងគឺឆែកឲ្យអស់បាទពាក់ព័ន្ធគឺត្រូវតែមើលឲ្យម៉ាស៊ីនម៉ាស៊ីនស្មើបាទស្ងាត់ល្អជន់ទុះបាទមុននឹងសម្រាប់ដាក់លក់តែម្ដងបាទអញ្ចឹងមួយគ្រឿងនេះបងប្អូនណាជាមួយនឹង Toyota Camry គឺជាប្រភេទឡានបាទម្ចាស់ផ្ទាល់ឡានស្អាតឡានម្ចាស់គាត់ប្រើថែមែនតើបងប្អូនណាបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតបាទជូនពុកម៉ែបងប្អូនបាទ
បាទពុកម៉ែបងប្អូនបាទនឹងគឺខ្ញុំមកបង្ហាញបាទផ្នែកគ្រឿងក្នុងបាទប្រភេទគ្រឿងក្នុងជាមួយនឹង Toyota Camry ឆ្លាមបាទប្រភេទក្នុងពណ៌លឿងបងប្អូនណាបាទយើងមើលទៅស្អាតមែនតើណាបាទជាមួយនឹងគ្រឿងជ័រសាច់កាមញ៉ៃបាទដែលយើងមើលជាមួយនឹងភ្លីលេខកូដតែមបាទនៅសំណុំសិនទាំងអស់បាទលេខកូដតែមបាទតែមឯនៅទាំងអស់ណាបាទជាមួយនឹងភ្លីកាយចុងទ្វារនឹងគឺនៅទាំងអស់បាទឡាននិយាយទៅគឺងាយស្រួលនឹងការខូចពាក់ព័ន្ធជាមួយនឹងការបុកគីបន្តិចបន្តួចហ្នឹងបាទបើសិនជាឡានម្ចាស់គាត់ប្រើមិនថែគេភិកច្រើនគឺខូចបាទខូចចុងចុងនឹងតែម្ដងដោយសារគាត់បើកជូនគេអត់ប្រយ័ត្នបាទឬក៏មានកុសមានគៀណាបាទហើយឥឡូវយើងមើលទៅខាងក្នុងបាទប្រភេទគ្រឿងក្នុងបាទប្រភេទពូកស្បែកបាទរីករាល់ជាស្រេចតែម្ដងបាទប្រភេទស្បែកគ្រឿងក្នុងហើយជាមួយនឹងការតុបតែងជាមួយនឹងសមចកូតហើយបាទសាច់តាប់លោពងសុវត្ថិភាពបាទគឺនៅដំណើរការប្រើម៉ាស៊ីនត្រជាក់គ្រឿងជួយជាមួយនឹងការលេងបាទបិទជាមួយនឹងហ្វមីកាហើយយ៉ាងស្អាតស្អាតបាទហើយយើងមើលជាមួយនឹងពងសុវត្ថិភាពបាទនៅស្អាតណាចង់និយាយថាអត់មានស្លេកស្លោអត់មានឆ្កូតមានស្នាមឬក៏មានប្រេះទេបាទជាមួយនឹងពងសុវត្ថិភាពគឺនៅសំណុំហើយជាមួយនឹងកុងតើកឡូកុងតើសាំងបាទនៅដំណើរការល្អដូចគ្នាបាទបងប្អូនណាបាទកុងតើកឡូកុងតើសាំងហើយជាមួយនឹងសាច់តាប់លោបងប្អូនបាទនេះយើងមើលហើយបាទជារួមពាក់ព័ន្ធនឹងឡាននីមួយៗគឺឃ្លាំងខ្ញុំបាទនេះគឺធ្វើការទិញបាទជ្រើសរើសលំអិតបាទយកតែឡានល្អល្អឡានស្អាតស្អាតទេបាទបងប្អូនណាបាទឡានស្ទើឬក៏ឡានមានបញ្ហាអីគឺអត់ទិញទេបាទពាក់ព័ន្ធជាមួយនឹងឯកសារពាក់ព័ន្ធជាមួយនឹងគ្រឿងជាស្ទើឡានសាច់ដែកស្ទើគឺអត់ដេញចូលទេបាទបងប្អូនបាទហើយនេះជាមួយនឹងការបង្ហាញបាទដើម្បីឲ្យពុកម៉ែបងប្អូនមានជំនឿជឿជាក់នឹងការបង្ហាញឲ្យពុកម៉ែបងប្អូនបានឃើញច្បាស់ថាគ្រប់ក្លុកក្លៀតទាំងអស់តែម្ដងបាទបាទឥឡូវនេះខ្ញុំមកបង្ហាញជាមួយនឹងខាងក្រោយបន្ថែមទៀតបាទបាទខាងក្រោយក៏ដូចគ្នាបាទប្រភេទគឺក្នុងបាទពណ៌លឿងបាទទាំងមុខទាំងក្រោយបាទជ្រុងទ្វារគ្រឿងជាប់បាទនៅស្អាតនៅសំណុំហើយយើងមើលជាមួយនឹងនេះក្លុកក្លៀសាច់ដែកបងប្អូនណាបាទក្លុកក្លៀសាច់ដែកលេខកូដតែមនៅសិនបាទជាមួយនឹងភ្លីកាយបាទនៅសិនដូចគ្នាបាទបងប្អូនណាបាទភ្លីកាយនៅសិនដូចគ្នាហើយយើងមើលទៅខាងក្នុងជាមួយនឹងកៅអីសំពុកបាទប្រភេទកៅអីសំពុកប្រភេទស្បែកហើយខាងមុខខាងក្រោយគឺធ្វើការសម្អាតឲ្យមកស្អាតបាទនិយាយទៅគឺសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលជាអតិថិជនគឺមកមើលហើយធានាដឹងទៅពេញចិត្តតែម្ដងព្រោះជាមួយនឹងការរៀបចំតុបតែងហើយបាទហើយជាមួយនឹងឡាននីមួយៗគឺទិញធ្វើការជ្រើសរើសហើយជាមួយនឹងការរៀបចំបោសសម្អាតបាទបោសពុកលាងម៉ាស៊ីនហើយមកខ្ចីតែម្ដងបាទបងប្អូនណាបាទអញ្ចឹងត្បិតតែពុកម៉ែបងប្អូនមានលុយតិចតួចបាទទិញឡានមួយទឹកដែលប្រើហើយបាទតែជាមួយនឹងឃ្លាំងខ្ញុំបាទគឺធ្វើការរៀបចំមកសម្អាតមកស្អាតមកខ្ចីណាបងប្អូនបាទមិនឲ្យពុកម៉ែបងប្អូនហ្នឹងចូលទិញឡានមួយទឹកឯងឡានអត់ស្អាតអត់ទេខ្វះកន្លែងឃ្លាំងខ្ញុំគឺរៀបចំមកស្អាតបាទរៀបចំមកស្អាតឲ្យពុកម៉ែបងប្អូនយកទៅប្រើបិទរបៀបថាចាស់គេថ្មីយើងបងប្អូនណាបាទចាស់គេថ្មីយើងបាទត្បិតតែឡានមួយទឹកតែជាមួយនឹងការរៀបចំបាទតុបតែងសម្អាតហ្នឹងគឺមិនឲ្យខ្វះខាតចំណេញណាទេបាទបងប្អូនណាបាទតុបតែងសម្អាតគឺមិនឲ្យខ្វះខាតចំណេញណាទេបាទឥឡូវហ្នឹងខ្ញុំធ្វើការបង្ហាញបាទផ្នែកខាងគូតក្រោយបាទបន្ថែមទៀតណាដើម្បីឲ្យពុកម៉ែបងប្អូនបានឃើញទាំងអស់បាទដើម្បីកុំឲ្យមានការសង្ស័យបាទហើយជាមួយនឹងវីដេអូនេះគឺធ្វើការបង្ហាញបាទគ្រប់ក្លុកក្លៀទាំងអស់បងប្អូនបាទហើយនេះយើងមើលជាមួយនឹងកាមេរ៉ាបាទគ្រឿងក្នុងបាទសាច់កាមញ៉ៃហ្នឹងគឺនៅស្អាតអត់ទាន់មានខូចខាតស្លេកស្លោទេបាទយើងមើលបាទបាទកង់សគួរណាបាទបាទកង់សគួរនៅសិនបាទអត់ទាន់មានប៉ះពាល់ខូចខាតទេបាទខាងនេះក៏ដូចគ្នា
បាទកឡុកកលៀតសាច់ដែកបាទនៅសនុំសនុំបាទជាមួយនឹងភ្លីកាយបងប្អូនណាបាទភ្លីកាយនេះយើងដកកង់សកួរមកបាទឃើញហើយជាមួយនឹងភ្លីកាយបាទកាយស៊ីនភ្លីស៊ីនបាទនៅស៊ីនទាំងអស់បាទអត់តោះមានប៉ះពាល់ខូចខាតទេបាទផ្នែកខាងក្រោយនេះបាទកម្មញ័យស៊ីននិយាយទៅគឺកំរាស៊ីនកម្មញ័យស៊ីនមកពីរោងចក្រមកពីស្រុកគេតែម្ដងបាទបាទអញ្ចឹងខ្ញុំបាទក៏សូមបង្ហាញបាទត្រឹមតែប៉ុណ្ណេះបើសិនជាពុកម៉ែបងប្អូនបាទមានចងល់ពាក់ព័ន្ធជាមួយនឹងឡានបាទដូចតែកាមេរ៉ាមួយគ្រឿងនេះណាអាចខលសាក់សួរបន្ថែមតែជាមួយនឹងឡាននេះដូចខ្ញុំបាទជម្រាបជូនពុកម៉ែបងប្អូនអញ្ចឹងបាទជាមួយនឹងសេវាបងរំលោះ25កាត់ក្រុងហើយជាមួយនឹងការដូរសេរីក៏បានទិញជាលុយសុទ្ធក៏បានបាទអញ្ចឹងខ្ញុំបាទសូមអរគុណបាទសម្រាប់ពុកម៉ែបងប្អូនដែលគ្រប់ត្រនិងតែងតែជួយចុច like និង share រាល់វីដេអូរបស់ខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណបាទ